អ្នក follow page ខ្ញុំណាបាន20ម៉ឺនរឹងហើយអបើសិនតែ follow ហើយមានកំណត់សម្រស់ប្រើទៀតបាន1លានហើយនៅថ្ងៃទី1នេះខែ7នេះមេខ្ញុំចុះបើកអចុះបាញ់លុយឲ្យអ្នកដែលបាន follow និងអ្នកអអ្នក follow ហើយនិងអ្នកអីគេ អឺអញនៅ follow ដល់កាលទៀត ហើយអ នៅ follow ដល់កាលទៀតមកមកវត្តអើយ បើកវត្តសិន ប៉ែ អារឿង follow page តោះឲ្យបងប្អូនអ្នក follow ទៅអនៅថ្ងៃទី1នេះមេខ្ញុំចុះជួយ comment ដល់នៅខេត្តណាច្រើនជាងគេគឺគាត់ចុះបាញ់លុយឲ្យខេត្តហ្នឹងឥឡូវមកបើកវត្តកំណត់សម្រស់គាត់ត្រូវពាក្យអរគុណទម្លាក់តាម Telegram តាមអនឡាញបានមុនគេយ៉ាទម្លាក់តាម Telegram បានមុនគេអឺអគៀងឥឡូវគៀងប្រងឯនេះឲ្យធាឲ្យធាគាត់ បងប្អូនអរគ្នាអតិជនកំណត់សម្រាប់គាត់ឈ្នះទៀតហើយបងប្អូននិយាយទៅបើករាល់ថ្ងៃហ្មងថ្ងៃនេះបើកជូនបងប្រុសនៅខាងព្រៃសគាត់ទិញទៅមានពាក្យអរគុណតម្លាក់ចូលគ្រប់បាន1លានរៀលហ្នឹងហើយបងបងសប្បាយចិត្តទេបង សបាយសបាយ ហើយប្រពន្ធដឹងថាបានមកបើកថ្ងៃហ្នឹងជូននេះ ដឹងដឹងដឹង ហើយបងស្រីទៅណាបង ទៅធ្វើការបាត់ហើយ ទៅធ្វើការទៅធ្វើការធ្វើការរោងចក្រមែន បាទបាទធ្វើការរោងចក្រ ក្រុមហ៊ុនកំណត់សម្រាប់សំបីតអរគុណណាក៏បាន1លានដែរបង បាទបាទ បង បាទ ប្រាប់ពីវិធីតម្លាក់ចូលគ្រប់បែបបង ហ្នឹងហើយបងយើងកោសនៅពាក្យអរគុណយើងម្លាក់ចូលគ្រប់ Telegram យើងដើរដាក់បានមុនគេនឹងឈ្នះបាន1លានដូចខ្ញុំដែរ បងចង់បាន40លាននឹងប្រាក់ខែ1111ឡាយ ចង់បានបងចង់បាន ចង់បានទេ បាទ ហ្នឹងហើយបងប្អូនអរគ្នាបាទបើចង់បានរង្វាន់ធំកុំភ្លេចប្រើជាមួយកំណត់ស្រស់មិនថាមានតែ9អត់មានគុណភាពទេណាក្រុមហ៊ុនកំណត់ស្រស់បើមានគុណភាពអត់លក់ជូនបងប្អូនទេនិយាយទៅធានាជូនមិនថាមុខមុនជួមខ្មត់អីលុយធានាព្យាបាល100%ចឹងបានថាប្រើកំណត់សម្រាប់បានទាកំណត់បានទាសម្រាប់បាទបាយបាយ បាទ follow មួយ share មួយបានមួយលានបងប្អូនតែខ្ញុំបញ្ជាក់សម្រាប់អតិថិជន កំណត់សម្រស់បើបងប្អូនមិនមែនជាអតិថិជនកំណត់សម្រស់ follow មួយ share មួយបានតាម25ម៉ឺនទេបងប្អូនហើយកម្មវិធីនេះចាប់ផ្ដើមនៅថ្ងៃទី1ខែ7បងប្អូនអរគ្នាបងប្អូនចង់ឲ្យគ្រូសាកំណត់សម្រស់និងមេខ្ញុំទៅខែណាបងប្អូន comment ម្នាក់មួយបងប្អូនអរគ្នា បើបងប្អូន comment ច្រើនមេខ្ញុំនឹងទៅខេត្តនឹងចឹងបងប្អូនអរគ្នាហើយថ្ងៃនេះទឹកប្រាក់មួយលាននេះគឺបកលជូនបងប្រុសនេះជាអតិថិជនកំណត់សម្រស់បាទបងប្រុសនៅខាងណាដែរបង នៅសង្កាត់បៃសខណ្ឌដង្កោរាជធានីភ្នំពេញ បាទផ្ទះបងនៅទូវត្តទូមុខវត្តអីគេបង ទូមុខវត្តអង្គមេត្រី វត្តអង្គមេត្រីបងគាត់ទិញកំណត់សម្រស់ទៅសំបីតែមានពាក្យអរគុណណាគាត់លេងគ្រប់ Telegram ទម្លាក់មុនគេបានមួយលាន បាទបាទ បាទបងមិនដឹងថាទិញតាមដេប៉ូមានពាក្យអរគុណទម្លាក់ចូលគ្រប់បានបាន2លានទេបង ដឹងតាបងដឹង ដឹងហ៎ បាទបាទ ហើយចូលបងលើក្រោយទិញតាមណាវិញបង អឺចាំមើលសិនបងបើ បាទ ទៀងដែរបើចំការទៅបើយើងតនេយើងអាចនឹងទៅទិញតាមដេប៉ូបើថាយើងរវល់អាចនឹងតាមអនឡាញដែរ ឡើយបងអូនភ្ជាក់ជូនណា បាទ ទឹកប្រាក់40លានរៀលនិង1111ឡាយរយៈពេល3ឆ្នាំកំពុងរងចាំហ៎បង បាទបាទ បាទ បាទ បើឲ្យ5លាន10លានមានអ្នកត្រូវហើយ20លានក៏មានអ្នកត្រូវដែរបងនៅនៅតែ40លានរៀលទេអត់ទាន់មានអ្នកត្រូវទេចឹងបង បាទ ចង់បានទេបង ចង់បានចង់បាន ចង់បងបាន40លានបងយកពុតមួយទៀតទេ អេអត់ទេ អត់យកទេ អត់ទេ បាទហើយបងប្រើកំណត់ស្នោទៅគុណភាពមិនដែរបង អឺប្រើទៅវាបាត់មុនបាត់រមាស់កទួលអញ្ចឹងណា បាទបងហ្នឹងហើយបងប្អូនអរគ្នាហើយប្រពន្ធបងប្រើកំណត់ស្នោដែរ ប្រើពួនតែប្រើតែខ្ញុំមិនដែលប្រើដែរ អូដែរប្រើឲ្យប្រពន្ធប្រើបាទ បាទបាទ ព្រោះ បាទ ប្រុសភាគច្រើនគាត់សូវប្រើលេប្រើម្សៅដូចមនុស្សស្រីទេ បាទ ហ្នឹងហើយបងប្អូនអរគ្នាមានអីឲ្យមានអរគុណបងប្អូនដែលតែងតែគាំទ្រកំណត់សម្រស់ប្រើកំណត់សម្រស់ឈ្នះទាំងរង្វាន់បានទាំងសម្រស់ហើយឥឡូវដេប៉ូគឺចាប់ផ្ដើមច្រើនដោយសារមិនដោយសារតែមេខ្ញុំគាត់ចាប់ផ្ដើមអឺដើម្បីផ្ដល់ឱកាសការងារជូនបងប្អូននៅពេញគឺមានដេប៉ូច្រើនឲ្យតែមានផ្លាកមេខ្ញុំបងប្អូនអាចចូលទិញបានបើកេះទៅអត់មានលុយទេមើលជូន40ម៉ឺនហើយនៅស្វាយរៀងក៏មានដែរបងប្អូនអរគ្នាបាទប្រើកំណត់សម្រស់បានទាំងកំណត់បានទាំងសម្រស់បងប្អូនអរគ្នាបាទអរគុណ follow TikTok មួយ page មួយមួយលានតែខ្ញុំជឿសម្រាប់តែអតិថិជនដែលមានកំណត់សម្រាប់យកទៅប្រើទេណាហើយកម្មវិធីហ្នឹងចាប់ផ្ដើមនៅថ្ងៃទី1ខែ7ហើយបើមិនមែនជាអតិថិជន follow មួយ share មួយបាន25ម៉ឺនមិនមែនលុយខ្ញុំទេណាលុយមេខ្ញុំបងប្អូនលុយមេខ្ញុំបងប្អូន comment មកចង់ឲ្យមេខ្ញុំទៅខេត្តណានិយាយរួមទៅឲ្យតែមេខ្ញុំនិយាយគាត់តែងតែធ្វើជូនបងប្អូនហ្នឹងហើយថ្ងៃទី1ខែ7ជួបគ្នាបងប្អូនអរគ្នាបាទឥឡូវយើងបើកវត្តជូនបងប្រុសមួយសិនបាទ នេះហ៎បងប្រុសគាត់ឈ្នះទឹកប្រាក់1លានរៀលនេះពីក្រុមហ៊ុនកំណត់សម្រស់បងប្អូនអរគ្នាបាទគាត់នៅខាងព្រៃសបងប្អូនបងប្រើកំណត់សម្រស់ទៅគុណភាពមិនដែរបង អឺប្រើទៅបាត់រមាស់ បាទ បាត់មុនបាត់អីចឹងហ៎ បាទដូចខ្ញុំនិយាយណាមិនត្រឹមឆ្នាំ9ទេណាប្រើកំណត់ស្រស់បើគ្មានគុណភាពក្រុមហ៊ុនអត់មានយកមកលក់ទេធានាជូនបងប្អូនមកថាមុខមុនជួមខ្មត់អីលុយធានាព្យាបាល100%ទឹកប្រាក់40លានរៀលនិងប្រាក់ខែ1111ឡាយរយៈពេល3ឆ្នាំកំពុងតែរងចាំបងប្អូនទាំងអស់គ្នាបាទ បងចង់បានទឹកប្រាក់1101ឡាយពេល3ឆ្នាំ ចង់បានចង់បាន បាទបានយកពុនមួយទៀតទេបង អត់ទេ អត់ទេបាទបាទណែបងប្អូនអរគ្នាមានអីមានអរគុណបងប្អូនដែលតែងតែគ្រប់គ្រងផលិតផលកំណត់សម្រាប់ឲ្យបាយ។